្រាប់មនុស្សចាស់ដែលបានមកទូសុខភាពចង់ឲ្យកុំឲ្យមកគិតថ្លៃណាជួយគាត់ឲ្យបានគ្រប់ជ្រុងជ្រោយទាំងអស់ណាតែមិនយើងរឹកចាស់នឹងគ្មានទីពឹងអញ្ចឹងហើយសូមមកមកដល់សុភាពសូមឲ្យជួយហើយកុំឲ្យមានយកសេវាថ្លៃតាមហ្នឹងអញ្ចឹងអរគុណដល់ការប្តឹងដល់ថៃបាទជួយមេត្តាដល់សមាគមចាស់អញ្ចឹងគាត់ណាទីអង្គរបស់ហើយនឹងមិនបញ្ឆានឹងបានប្រយោជន៍គ្រប់គ្រងដល់ខាងទីពីជួយអបធម្មរូបនៅរបស់មនុស្សចាស់ដល់ចាស់ទៅពេលចំណាក់ចូលរដ្ឋាភិបាលនឹងសូមឲ្យជួយមនុស្សចាស់លោកឯងចាចរិយាតោសូមឲ្យលោកថាបាយជួយសមាគមចាស់ដែលគិតគិតព្រីគិតព្រីអីក៏សូមជួយគាត់ផងអបធម្មគាត់ផងឲ្យថាគេថាខ្ញុំទេចាស់ចាស់នេះចូលទៅទៅលៀនណា